ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវិធីធ្វើម៉ាស់អប់ស្បែកខ្លួនឲ្យសស្អាតនិងមានសំណើមហើយធ្វើឲ្យស្បែកទន់រលោងផងដែរសម្រាប់គ្រឿងផ្សំដែលត្រូវធ្វើមានអំបិលម៉ត់យក3ស្លាបព្រាកាហ្វេយ៉ាអ៊ូ1ម្សៅរមៀត3ស្លាបព្រាកាហ្វេចាឥឡូវនេះចាប់ផ្ដើមលាយបញ្ចូលគ្នាយើងចាក់អំបិលម៉ត់ចូលក្នុងម្សៅរមៀតចារួចហើយដាក់យ៉ាអ៊ូចូលបន្ទាប់មកយើងកូរវាបញ្ចូលគ្នាឲ្យសព្វមកសម្រាប់ម៉ាស់នេះដែរជួយឲ្យស្បែករបស់យើងទន់និងសរលោងលឿនចាបន្ទាប់ពីបងប្អូនកូរវាចូលគ្នាសព្វអស់ហើយគឺអាចយកវាមកលាបនៅលើស្បែករបស់យើងបានចាដោយគ្រាន់តែយកមកលាបនៅលើស្បែកថ្នមៗឲ្យសព្វរួចហើយក៏អប់ទុក10ទៅ15នាទីហើយចាំលាងសម្អាតជាមួយនឹងទឹកចេញជាការស្រេចវិធីនេះដែរបងប្អូនគួរតែអនុវត្តវាមួយសប្តាហ៍ឲ្យបាន2ដងចាដើម្បីទទួលបានស្បែកសស្អាតទន់រលោងឆាប់រហ័សចាកុំភ្លេចអនុវត្តទាំងអស់គ្នាហើយបើពេញចិត្តវីដេអូរបស់ខ្ញុំសូមជួយ like share subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបើបងប្អូនមានចម្ងល់ចង់សួរអ្វីបន្ថែមអាច comment នៅក្រោមវីដេអូរបស់ខ្ញុំបាន